Right. Looks good. Thank you. Of course. Anything else we can get you? We good? របស់ថៃបាទប្រជាបងប្អូនសារព័ត៌មាននេះគឺខ្ញុំដកស្រង់ចេញពីទំព័រ Facebook page របស់ឯកឧត្តមខៀវកញ្ញតិ Drop the thing in. សង្ស័យ អឺប៉ុន្តែវិជាបងប្អូនបងប្អូនមានឯកឧត្តមបានដកស្រង់ចេញពីលោកពិថាហើយលោកពិថាបងប្អូនបានជាគឺជាមេគណៈបកតតនៅឯប្រទេសថៃផងដែរបាទហើយគណៈបកនេះក៏តែងតែពេញចិត្តទៅនឹងលោកពប្រជានិយមប្រមាណទេហើយខាងស្ដេចគឺមានទាហានមានអីបងប្អូនបានដឹងស្រាប់ហើយអឺប៉ុន្តែ ខាងអឺអ្នកអឺគណៈបកប្រឆាំងនោះគឺគាត់មិនសូវជាពេញចិត្តទេនៅក្នុងអឺរបបរាជានិយមរបស់ប្រទេសថៃណាបាទឥឡូវយើងមកមើលព័ត៌មានខ្ញុំចង់ជម្រាបជូនបងប្អូនជុំគ្នាតែ I was right there. អឺពេលមើលទៅថាតើកម្ពុជាឬក៏ថៃដែលនៅត្រូវដូចថាដែលស្លាប់ច្រើនជាងគេបាទនេះជាប្រភពដែលយកដកស្រង់ចេញពីទំព័រ Facebook មកអុកមកបាទគឺធ្វើការសរសេររៀបរាប់ឲ្យខ្ញុំមកជម្រាបជូនបងប្អូនថាតើយើងធ្វើការវិភាគមើលថាតើខាងណាអ្នកស្លាប់ច្រើនខាងណាអ្នកអឺមួយដើម្បីទៅខាងប្រទេសថៃធ្វើការផ្សាយកន្លងមកដែរទីពីមុនថៃថៃได้ធ្វើការផ្សព្វផ្សាយថាទាហានកម្ពុជានៅស្លាប់ពេញតែប្តីអត់នៅខាងរដ្ឋាភិបាលអត់បានទៅបងប្អូនទៅអីចេះជុំវិញចឹងតែប៉ុន្តែយើងមកមើលអត្ថបទនេះទៅតាំងយ៉ាងទីពីរបាទតែចំណុចចឹងលោកបានសរសេរការប្រយុទ្ធសម្បត្តិនិងទុកតាំងថាអាទី1ប្រយុទ្ធនៅនឹងប្រយុទ្ធនៅក្នុងការជឿចាប់ដូចជាសង្គ្រាមរវាងប្រទេសកូរ៉េត្រូវកងទ័ពជប៉ុនទៅជម្រាបមានកងទ័ពជប៉ុនបានសម្លាប់កងទ័ពកូរ៉េជនជាតិកូរ៉េនិងបានចាប់រំលោភមនុស្សស្រីសម្លាប់មនុស្សចាស់និងយកកូនក្មេងធ្វើជាសកលបើនឹងបង្កក្រឹតកម្មសង្គ្រាមនិងការឈឺចាប់បំផុតដល់ជនជាតិកូរ៉េរហូត Good. ដល់ចប់សង្គ្រាមគំនុំឈាមនិងការឈឺចាប់